វិតអ្នករកក្តាមអ្នករកគ្រឿងសមុទ្ររកងាវភក់រកអីចឹងបងប្អូនគ្នាគឺមានតែប៉ុណ្្នឹងទេហាភ្លៀងហាខ្យល់គឺធ្វើម៉េចបើមុខរបរយើងមានតែប៉ុណ្្នឹងទេបងប្អូនគ្នាគឺយើងជាបំផុតឯពីការមេឃភ្លៀងពីការអីទេគឺភ្លៀងខ្លាំងមែនទែនតែម្ដងសម្រាប់ថ្ងៃនេះគឺខ្ញុំមកដល់ដាក់នេះគឺអត់ទាន់ភ្លៀងទេបាទសួស្តីបងប្អូនអរគ្នាផងដែរថ្ងៃនេះដែរគឺមកកាន់វីដេអូខ្ញុំទៀតបាទហើយសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមករកក្តាមសេកម្ដងបងប្អូនគ្នាហើយបងប្អូនណាខ្លះដែលគាត់អត់ដែលស្គាល់ក្តាមសេកក្តាមអីចឹងបងប្អូនគ្នាហើយថ្ងៃនេះបងប្អូនចាំទស្សនាវីដេអូនេះជាមួយខ្ញុំទៅព្រោះថាវីដេអូនេះគឺខ្ញុំមករកក្តាមសេកតែម្ដងបងប្អូនប្រកាសជាឆ្ងល់ថាក្តាមសេកគេរកមិនបានគេធ្វើរបៀបមិនបានចឹងបងប្អូនមើលវីដេអូនេះហើយបងប្អូនប្រកាសជាអស់ចម្ងល់ហើយដោយសារអីថ្ងៃនេះគឺខ្ញុំមកបញ្ជាក់បងប្អូនតែម្ដងព្រោះថាក្តាមសេកគឺគេដាក់របៀបមិនបានបានក្តាមសេកចឹងបងប្អូនគ្នាហើយក៏យើងដើរកាត់ព្រៃកាត់អីបានមកស្ទុះមកក៏យើងមកដល់ទីតាំងព្រោះថាឃើញដើមឈើមួយធំគឺមើលទៅយើងរៀងលុបចឹងក៏យើងអង្គុយផឹកទឹកសម្រាប់បន្តិចសិនព្រោះថាយើងអាចយកកម្លាំងអីទៅតបន្តទៅមុខទៀតចឹងបងប្អូនគ្នាគឺយើងមិនរងចាំយូរទេព្រោះអីព្រោះថាមេឃវារៀងស្ទុំរៀងខ្មៅចឹងបងប្អូនគ្នាចឹងហើយគឺយើងអត់រងចាំយូរទេតែភ្លៀងមកប្រកាសជាបាត់រូងក្តាមបាត់អីអស់ហើយចឹងហើយគឺយើងមិនរងចាំយូរទេគឺយើងមកដល់ភ្លាមគឺយើងដាក់ភ្លាមភ្លាមតែម្ដងព្រោះអីព្រោះខ្លាចតែមេឃភ្លៀងមកតែមេឃភ្លៀងមកគឺទឹកនឹងលិចរូងលិចអីអស់បងប្អូនគ្នាចឹងហើយនេះដែរជារបៀបដាក់ក្តាមសេកបងប្អូនគ្នាគឺវាអត់ពិបាកអត់អីទេគឺដាក់ស្រួលមែនតើតែម្ដងគឺយើងទៅដល់សាយើងប្រាប់គេថាទិញមងដាក់ក្តាមសេកចឹងទៅអឺឬក៏ដាក់មងក្តាមប្រាយចឹងទៅបងប្អូនគ្នាគឺគាត់នឹងឲ្យមងមកហើយគឺយើងទៅទិញកន្លែងដាក់មងបន្ទាប់ពីខ្ញុំដាក់មងរួចរាល់មិនទាន់បានរួចរាល់ទេបងប្អូនគ្នាគឺកំពុងតែដាក់ដាក់ហ្នឹងគឺដាក់កុំឲ្យតន់មេឃភ្លៀងមកចឹងបងប្អូនគ្នាហើយមេឃភ្លៀងមកគឺមកមេធំមែនតើតែម្ដងដាក់ហាភ្លៀងផងហាខ្យល់ផងពុកម៉ែបងប្អូនគ្នាមានផ្គរលាន់មានអីផងចឹងគឺពិបាកមែនតើតែម្ដងគឺយើងនៅក្នុងព្រៃនៅអីចេះយើងចេះថាភ័យដែរបងប្អូនគ្នាហើយយើងយើងខិតនៅក្រោមដើមឈើដើមអីផងគឺខ្លាចខ្យល់ខ្លាចអីមកអាលំចឹងហើយតែភ្លៀងមួយផ្លែតគឺក្តាមសេកឡើងតែម្ដងបងប្អូនគ្នាគឺចាប់បានមួយតែម្ដងគឺយើងមិនបាច់ហត់ដាក់គឺឡើងចេញពីក្នុងរូងតែម្ដងហើយនេះឯងបងប្អូនមើលទៅទឹកភ្លៀងគឺភ្លៀងលិចរូងលិចអីអស់បងប្អូនគ្នាហើយយើងដាក់ទៅដាក់បានអឺ2 3ទៀតមិនក៏ចាប់ដើមរៀងរាំងអញ្ចឹងយើងរៀងសបាយអបន្តិចបងប្អូនគ្នាព្រោះថាយើងដាក់ហាភ្លៀងហាអីទេគឺលងាណាស់បងប្អូនអើយធ្វើម៉េចជីវិតជាអ្នកនេសាទជាអ្នករកក្តាមជាអ្នករកងាវភក់រកអីចឹងបងប្អូនគ្នាគឺវាមិនជៀសបំផុតទេពីការមេឃភ្លៀងការខ្យល់យេបងប្អូនគ្នាមានតែប៉ុណ្្នឹងទេជីវិតយើងហើយនេះដែរគឺជារបៀបដាក់ក្តាមរបស់ខ្ញុំបងប្អូនគ្នាគឺយើងដាក់ស្លឹកនៅពីមុខមកដល់ពេលវាឃើញស្លឹកហ្នឹងគឺវាចេញមកស៊ីហើយគឺនេះដែរគឺជាស្លឹកនេះយើងខ្ញុំអត់សូវស្គាល់ដែរបងប្អូនអរគ្នាព្រោះថាស្លឹកនេះគឺខ្ញុំអត់សូវស្គាល់ព្រោះពិបាកហៅបន្តិចហើយយើងដាក់ដោតវាមកព្រោះថាស្លឹកនេះយើងអាចជំនួសត្រួយកងកាងបានហើយក្តាមក៏វាចេញមកស៊ីដែរអញ្ចឹងហើយក៏យើងដាក់វានៅមុខរូងអញ្ចឹងទៅវាឃើញស្លឹកឈើគឺវាចេញមកស៊ីបងប្អូននេះហើយនេះដែរគឺជាសកម្មភាពដែលខ្ញុំមករកក្តាមសេកបងប្អូននេះយើងដាក់រួចរាល់ហើយយើងក៏ចាប់ដើមមកមើលវិញហើយមកមើលគឺជាប់មួយបងប្អូននេះគឺជាប់ក្នុងរូងមួយគឺសบายអមែនតើតែម្ដងហើយក្តាមសេកនៅតំបន់នេះគឺធំធំមិនចាញ់នៅតំបន់ព្រៃកងកាងបងប្អូននេះគឺធំមែនតើតែម្ដងគឺប៉ុនព្រៃព្រៃកងកាងណែអញ្ចឹងបងប្អូននេះហើយសម្រាប់នៅនេះគឺវាស្រួលស្រួលយកជាងនៅតាមព្រៃកងកាងព្រោះថាឬឈើនៅនេះគឺវាអត់ធំដូចនៅឬឈើព្រៃកងកាងបងប្អូននេះបើសិនជាឬឈើនៅតាមព្រៃកងកាងគឺធំធំមែនតើតែម្ដងតែវាពំចូលជាប់មងហើយគឺវាចូលទៅគឺយើងពិបាកយកមែនតើតែម្ដងហើយនេះយើងជាប់មួយទៀតហើយបងប្អូននេះគឺបងប្អូនមើលតែស្គៀបវាទៅគឺមិនមែនទូចទេហើយឥឡូវយើងចាប់ផ្ដើមទាញវាហើយអាហ្នឹងបើយើងទាញមិនស្រួលគឺអាចដាច់ទេបងប្អូននេះតែដាច់ឬក៏របូតទៅបន្តិចគឺវាចូលក្នុងរូងវិញលឿនណាស់បងប្អូននេះអញ្ចឹងហើយគឺយើងត្រូវយកឈើមួយចាក់ពីខាងលើដើម្បីឆាប់បានវាអញ្ចឹងព្រោះថាក្តាមដែលយើងចាក់ពីខាងលើមកគឺវាចេញមកខាងបងប្អូននេះឆ្កឹះវាមកពីខាងលើមកហើយហើយឥឡូវនេះក៏យើងដាក់បានក្តាមពីរដែរបងប្អូននេះយើងកំពុងតែលាងទឹកលាងអីមកស្អាតដើម្បីយើងដាក់ចូលក្នុងធុងចូលអីព្រោះថាក្តាមនេះដែរក៏យើងយកភ្លាឬក៏យើងយកធ្វើអឺទុកជ្រក់បុកល្ហុងបុកអីចឹងគឺសាច់វាច្រើនបងប្អូននេះសាច់វាឲ្យខ្លាញ់គឺសម្បូរមែនតើគឺនិយាយទៅសម្បូរខ្លាញ់សម្បូរសាច់សាច់ឡើងណែនណែនតែម្ដងហើយបើសិនជាយើងយកទៅធ្វើក្តាមឆៅទៀតបងប្អូនអរគ្នាគឺរសជាតិគឺអែមែនតែនតែម្ដងហើយបន្ទាប់ពីខ្ញុំដាក់រួចរាល់បន្ទាប់ពីខ្ញុំដោះក្តាមដល់រួចរាល់ហើយខ្ញុំក៏ធ្វើដំណើរចេញពីក្នុងព្រៃវិញហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើន។